នេះអត់ដឹងមែននេះឃើញខ្សែដៃនេះឃើញស្អាតហ្មងវាអត់មានតម្លៃតែគាត់ថាឃើញតែវាមួយស្អាតហ្មងតែខ្លួនឯងអត់មានស្អាតមានអីទេតែឃើញស្អាតអីទិញមកឲ្យទុកចង់មួយខែគិតថាបើកាលណាមានខ្សែអង្គសាពាក់អីក៏ប្រពន្ធពាក់ស្អាតហ្នឹងឃើញស្រឡាញ់វាអត់មានតម្លៃតែគាត់ថាវាស្អាតហ្មង បើណាមានសង្សារមានអីអង្គសាពាក់តែនឹងគេពាក់អត់ព្រោះអីវាវាថាវារបស់វាអត់សូវមានតម្លៃតែគាត់ថាយើងសម័យសម័យខ្លួនឯងបើមានសង្សារមានប្រពន្ធអីឲ្យពាក់អីស្អាតតែបើគេអត់ព្រមពាក់អាហ្នឹងមានតែតាមតាណាទៅឃើញតែវាមួយស្អាតនឹងគេក៏ឃើញចាប់អារម្មណ៍ទិញទុកមកចឹងណាមានសង្សារមានប្រពន្ធចាំឲ្យសង្សារក៏ប្រពន្ធពាក់គេព្រមពាក់ពាក់